នារ៉ូសៀលថ្ងៃទី18ខែតុលាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកជំទាវ Milena Caridad Zaldívar Piedra ឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋគុយបាប្រចាំព្រះរាជាណាចក្រកម្ពុជាចូលជួបសម្តែងការគួសមនិងពិភាក្សាការងារនៅវិមានសន្តិភាព ក្នុងឱកាសនៃជំនួបលោកជំទាវឯកអគ្គរដ្ឋទូតបានអបអរសាទររាជរដ្ឋាភិបាលកម្ពុជាដែលសម្រេចបាននូវសមិទ្ធផលជាច្រើនក្រោមការដឹកនាំរបស់សម្តេចបវរធិបតីលោកជំទាវឯកអគ្គរដ្ឋទូតបានគូបញ្ជាក់អំពីទំនាក់ទំនងដ៏យូរអង្វែងនិងកិច្ចសហប្រតិបត្តិការល្អរវាងគុយបានិងកម្ពុជាដែលរួមមានវិស័យអប់រំសុខាភិបាលកសិកម្មនិងកីឡា លោកជំទាវឯកអគ្គរដ្ឋទូតបានផ្ដាច់ញាខិតខំជំរុញទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការឲ្យកាន់តែរីកចម្រើនបន្ថែមទៀតជាការឆ្លើយតបសម្តេចបវរធិបតីបានថ្លែងអំណរគុណសាធារណរដ្ឋគុយបាដែលបានផ្ដល់នូវការគាំទ្រដល់កម្ពុជានាពេលកន្លងមករួមទាំងអំឡុងពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំព្រឹត្តិការណ៍ប្រកួតកីឡាស៊ីហ្គេមលើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12ឆ្នាំ2023សម្តេចបវរធិបតីបានវាយតម្លៃខ្ព
ោកជំទាវឯកអគ្គរដ្ឋទូតនិងលើកទឹកចិត្តលោកជំទាវឲ្យបន្តធ្វើការកាន់តែជិតស្និទ្ធថែមទៀតជាមួយក្រសួងស្ថាប័នពាក់ព័ន្ធដើម្បីបន្តជំរុញការពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យសក្តានុពលថ្មីៗបន្ថែមទៀតផងដែរសម្តេចបវរធិបតីនិងលោកជំទាវឯកអគ្គរដ្ឋទូតក៏បានផ្លាស់ប្តូរយោបល់លើប្រធានបទអន្តរជាតិមួយចំនួនក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិ